នាយករដ្ឋមន្ត្រីអេស្ប៉ាញលោកផេតរូសានឆេសនៅថ្ងៃអាទិត្យទី20ខែមិនិនាបានប្រកាសពីការសម្រេចចិត្តបន្ថែមដល់5ថ្ងៃទៀតទៅលើការដាក់ប្រទេសក្នុងភាពអាសន្នដែលបានប្រកាសដំបូងកាលពីថ្ងៃទី14ខែមិនិនាសម្រាប់រយៈពេល15ថ្ងៃដោយសារតែចំនួនអ្នកឆ្លងនិងស្លាប់ដោយសារកូវីដ19នៅក្នុងប្រទេសអេស្ប៉ាញនៅតែបន្តកើនឡើងខ្ពស់នេះបានតាមការរសរងកាផ្សាយចេញពីទីភ្នាក់ងារព័ត៌មានសិនហួរនាថ្ងៃអាទិត្យទី20ខែ
ដែលបានបញ្ចប់នៅចុងខែមីនានេះក៏ប៉ុន្តែតាមរយៈការសម្រេចចិត្តថ្មីខាងលើវានឹងត្រូវអូសបន្លាយដល់ថ្ងៃទី11ឬ12ខែមេសា គូជំរាបថានៅក្រុមការដាក់ប្រទេសក្នុងភាពអសន្ននេះមនុស្សភាគច្រើនត្រូវបានហាមមិនអោយចេញពីផ្ទះឡើយលើកលែងតែករណីចាំបាច់បំផុតដើម្បីកាត់បន្ថយការឆ្លងរាលដាលនៃជំងឺកូវីដ-19នៅថ្ងៃអាទិត្យទី22ខែមីនាចំនួនអ្នកឆ្លងកូវីដ-19នៅអេស្ប៉ាញដែលជាប្រទេសរងគ្រោះធ្ងន់ជាងគេទី2នៅអឺរ៉ុបបន្ទាប់ពីអ៊ីតាលីគឺបានកើនឡើងដល់ទៅ23,720នាក់និងស្លាប់យ៉ាងតិច1,720នាក់